ដើមវាខិតដើមផលផលផលនៅដល់វាយទៅអីចាំទៅអត់ស្ព័រអានឯងមកពីណាបច្ចេកទេសមិនដឹងឯងវាយឡើងរឿងវាណាបើយើងមិនវាយគេគេវាយយើងចឹងអូបាទនេះបងមានសួរបងបាទមានសួរបងបងមិនដែរបងមិញឃើញថារត់ហើយក៏ដូចជាការវឹកហាត់ហ្នឹងរៀងល្អដែរយល់យ៉ាងណាចំពោះដៃគូដែរមកពីប្រទេសចិននេះអត់ស្ព័របានធ្វើអត់ស្ព័របានឃើញទេតែខ្ញុំមានតំណែងប្រាប់បងតាមដែលតំណែងដែលថ្នាក់លើគាត់ទម្លាក់មកគាត់ថាដៃគូបងបងក៏ជាកីឡាករលំដាប់មួយរូបហើយក៏ធ្លាប់យកឈ្នះភេទដើមផងដែរអាហ្នឹងភេទដើមឬភេទដើមគាត់ផលផលហ្នឹងដល់វាយអត់ដឹងអីចាំទៅអត់ស្ព័រអានឯងមកពីណាបច្ចេកទេសមិនដឹងឯងដល់វាយឡើងរឿងវាណាបើយើងមិនវាយគេគេវាយយើងចឹងអត់មានតែគិតថាឯងមកពីណាវាយដូចគេតែតែគិតខ្ញុំនិយាយថាបាទយើងអាចស្ទាបស្ទងគាត់បាននេះព្រោះដោយសារតែភេទដើមក៏ជាលំដាប់កីឡាករអ្នកនៅជិតខាងយើងដែរដែលគេមានសមត្ថភាពខ្ពស់ដែរនិយាយចាំទៅយើងគីកបុកស៊ីងវាដូចជាអត់ស្ទាបស្ទងពីគាត់បីអត់ស្ទាបទៀតចឹងយើងទៅជៀមទីយើងជៀមទីឲ្យយើងខាត់ឲ្យដល់ទៅសុខនៅក្នុងលក្ខខណ្ឌ Kickboxing នេះសម្រាប់បងតើធ្លាប់ប្រកួតបានប្រមាណហើយលទ្ធផលយ៉ាងណាយើងដែរបងធ្លាប់ប្រកួតដូចនិយាយពីជនខ្មែរយើងប្រកែតនយើងដាក់តែ Kickboxing មកយើងវិស័យមែនតើបងតែបានប្រកួតតែប្រកួតតែយើងគឺថាដូចនិយាយថាគ្រូគាត់និយាយថាជនខ្មែរ Kickboxing គឺគាត់ប្រកួតតែគាត់មិនចូលហើយយើងក៏មិនទាន់បានសិក្សានឹងច្បាស់ដែរបើថាជាគោលជាគោលអាចវាយបានវិញចាក់ដៃប្រហែលមិនគេថាវាយខុសកាន់ទូកាត់អីយើងមួយទៅគេរត់ចូលឡើងអញ្ចឹងយើងឬមួយក៏ការបង្ហាត់យើងអាចចំណុចឆ្នាំមួយដែរគាត់ទៅទីវាយយើងអត់អាចបាញ់បានបាទកីឡាករគុនខ្មែរដូចជាកីឡាករមឿនមីខាគាត់មានទទួលបានលទ្ធផលល្អក្នុងការប្រកួត Kickboxing តើបងអាចច្បិចយកចំណុចណាពិសេសរបស់គាត់ដើម្បីយកមកបញ្ចូលក្នុងការហ្វឹកហាត់ដែរនិយាយមក Kickboxing គាត់មឿនមីខាគាត់ធ្លាប់ហាត់វូវៀតណាមតែរយៈពេលវូវៀតណាមគាត់វាយយូរជាង Kickboxing អញ្ចឹងវាទំនងមកមិនខុសពី Kickboxing ឯងវូវៀតណាមគេមកអញ្ចឹងគាត់ជាជំនឿជាខាង Kickboxing គេវូវៀតណាមប្រៀបអញ្ចឹងគឺវាមិនបាញ់ណាគាត់ឬគាត់ហាត់ឲ្យយើងគាត់រៀនរកហាត់តកតែយើងខានទៅអីគឺបុកស៊ីនេះគឺវាចាំទៅរងវាយលើតកទេសាយវាចាញ់ជើងឬគុំបាទកែងគេបាត់ខ្ញុំមិនសិនមិញខ្ញុំបានជួបកីឡាករវ័យតាណាបងដូចជាកីឡាកររឿងសភ័នក៏ដូចជាកីឡាករផ្សេងដែលគេពួតក្នុងកម្មវិធីហ្នឹងគេបាននិយាយថាបើសិនជាពួតគីកបុកស៊ីងទម្រង់របស់បងកីឡាករផលសភ័នគឺជាកីឡាទម្រង់កីឡាករអាចត្រូវជាមួយនឹងគីកបុកស៊ីងច្រើនការប្រកួតនេះបងគិតថាសង្ឃឹមប្រមាណ%ហើយយ៉ាងម៉េចដែរដល់ខ្ញុំអញ្ចឹងយើងនិយាយថាថ្មីមួយយើងគីបុកស៊ីងអញ្ចឹងទៅ3ដងឯងព្រោះតែចាញ់3ដងកាលហ្នឹងយើងទៅប្រកួតនៅហ្វីលីពីនកាលហ្នឹងហ្គេមយើងបានទៅប៉ោអស់ទៅចាញ់តែយើងខុសលក្ខណៈខាងកាត់ទៅហើយបន្ទាប់មកយើងប្រកួតនៅសិង្ហបុរីមួយដល់អញ្ចឹងដែរទៅចាញ់ទៅហើយម្ដងទៀតដូចយើងប្រកួតនៅចិនអញ្ចឹង3ដងអញ្ចឹងបតតជេមអញ្ចឹងហើយតែកថាហ្នឹងយើងសង្ឃឹម50%ថាយើងបានសិក្សារយៈពេល4-10ថ្ងៃដែរអឺខាត់បុកពូនអត់ថាគឺថាកន្លងខែតែយើងបានពូនជាក់ដៃគីបុកស៊ីនេះដូចនិយាយថាវាប្រើជំនាញត្រូវប្រើសុខច្រើនដូចគុនខ្មែរគុនខ្មែរនឹងអាចខត់ឲ្យខែគឺគឺអត់ភ្លេងហើយយើងឡប់ប្រកួតវាភ្លេងវាអត់តាក់រហូតបាយមកបាយតកចឹងអឺបងតាក់តងមួយការប្រកួតប្រវត្តិប្រកួតគីបុកស៊ីរបស់បងបងថាខុសលក្ខណ្ឌកៈកាលហ្នឹងយើងខុសឲ្យដែរឬមួយក៏មិនកាលហ្នឹងចាប់កោវាយកុងចាប់កោវាយកុងយើងបន្ទុកអាហ្នឹងយាយវៀតណាមស្នះបន្ទុកហ្នឹងតែដល់ពេលយើងចាប់កោវាយកុងកញ្ញាក៏កាត់កោយើងវាកាត់3បន្ទុកឲ្យទៅវៀតណាមចាញ់3បន្ទុកអូនេះគឺជាច្បាប់ការនៅប្រកួតស៊ីហ្គេមបាទតាមពិតដូចជាការប្រកួតនៅសង្វៀនហ្គេមស្បឺរីសិស័យគុនខ្មែរដូចជាឲ្យមកជង្គង់ដែរបងតានេះគីបុកស៊ីដូចគ្នាទាំងអស់ហ្នឹងបានចាប់បានបោះមកជង្គង់ឲ្យម្បែកយើងចាប់ឲ្យអត់ពី3ជង្គង់គឺម្បែកឲ្យចាប់ជើងអញ្ចឹងឲ្យចាប់ជើងចាប់បានបាយតាមដៃគេចាប់ឲ្យ5ទុកយូរគេពមៀនអញ្ចឹង
ដងនិយាយទៅគឺមកឯងយល់ពីលក្ខខណ្ឌនៃការប្រកួតហ្នឹងមែនទេហ្មងយល់ខ្លះខ្លះប៉ុន្តែពេលដែលប្រកួតចេះតែច្រឡំដូចយ៉ាងណាច្រឡំអត់ច្រឡំហ្មងដល់ខ្លះពីខ្លះទៅវាអាចហាត់តែបើសិនជាថាយើងស្គាល់ប្រគុណខ្មែរដល់ពេលយូរទៅវាទៅជាវាទម្លាប់ហ៎ចាំតោះយើងជិះយើងក៏ខាត់ឡើងព្រោះតែគាត់ថាពីវត្តខ្លួនពួត Kickboxing ហ្មងច្រើនយើងហាត់ឲ្យហ្មងច្រើនទៅតាមទីផ្សារនៅខាងក្រៅខ្លួនអាចទៅបានចង់ប្រឡប់ពីខ្លួនណាចឹងយើងព្យាយាមសិក្សាហាត់ឲ្យនឹងនិយាយរាល់ថ្ងៃថាវាអាចបានដល់កន្លែងហើយបើសិនជាក្នុងសង្វៀននៅស្រុកយើងបង្កើតសង្វៀន Kickboxing មួយតាមស្ថានីយ៍ជារៀងរាល់សប្តាហ៍ហើយល្អព្រោះកីឡាករយើងបើសិនជាមានសង្វៀន Kickboxing មួយប្រចាំសប្តាហ៍ហើយកីឡាករវាបោះអាចទៅប្រកួតជាមួយគ្នាបានអាចយកពីខ្ញុំអូខ្ញុំចាំបងមានអីផ្ដាំផ្ញើទៅកាន់បងប្អូនចាំទស្សនានៅថ្ងៃទី14នេះទេហើយជាពិសេសខ្ញុំចង់ឲ្យបងមកតិចសិនផ្ដាំទៅដៃគូតែជាកីឡាករចិនហ្នឹងតែម្ដងដំបូងផ្ដាំទៅកីឡាករចិនថាប្រកួតជាមួយកីឡាករប្រទេសណាខ្ញុំមកស្គាល់ខាងប្រកួតនៅកម្ពុជាគឺជាកម្ពុជាមិនមែនជាកីឡាករប្រទេសផ្សេងអញ្ចឹងតែខ្ញុំមើលជាក់ស្ដែងនៅសង្វៀនអញ្ចឹងខ្ញុំក៏ចេញអស់អ្នកចង់ឈ្នះដូចគ្នាអញ្ចឹងមានកាត់ដៃលើសង្វៀនអ្នកដៃតាមផ្ញើបងប្អូនដល់អ្នកដែលគាំទ្រថាបានផលគាំផលគាំនឹងធ្វើឲ្យអស់ផលិតភាពដែលខ្ញុំមានទោះបីជាបានដល់កណ្ដាលសូមបងប្អូនហាន់តែតាមឲ្យទៅក៏ដូចជាជួយគាំទ្រសម្បត្តិបន្តអាជីពគុកស៊ីងបងបងបាទជួបគ្នានៅកម្មវិធី Gasberg រិស័យគុនខ្មែរថ្ងៃទី14ជួបគ្នានៅថ្ងៃទី14កម្មវិធី Gasberg រិស័យគុនខ្មែរនៅសង្វៀន Gasberg នៅឆានីវថៅនៅកោះពេជ្របាទបាទអរគុណ